ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មីនេះឆាណែលសុខហេនរីដឺនឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយគឺតាមក្លឹមសារនៃព័ត៌មាននោះគឺនិយាយតាក់ទងទៅនឹងជំនួបរវាងកីឡាករប៊ឺតសង្ឃឹមជាមួយនឹងវ៉ាន់វឿនដែលជាការប្រកួតដណ្ដើមប្រាក់លានក្នុងកម្មវិធីកូជុលដែលធ្វើឡើងនៅសង្វៀនCBF បារីCNC ហ្នឹង យ៉ាងសំណងប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅអត្ថបទព័ត៌មានកីឡាប្រដាល់គុណខ្មែរមួយនោះទាំងស្រុងដោយតទៅបើមិនប្រែប្រួលទេបើសង្ឃឹមនឹងវ៉ាន់វឿនត្រូវជួបគ្នាជាលើកទី4នៅដើមប្រាក់លានពីក្រុមហ៊ុនកូជុលបើមិនប្រែប្រួលទេបើសង្ឃឹមនឹងវ៉ាន់វឿនត្រូវជួបគ្នាជាលើកទី4ដណ្ដើមប្រាក់លានពីក្រុមហ៊ុនកូជុលនាចុងសប្តាហ៍ថ្ងៃសៅរ៍ខាងមុខនេះពលគឺនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2020 គរំលឹកថាបើសង្ឃឹមធ្លាប់បាក់ទឹកចិត្តម្ដងហើយការពីចំនួនដំដាមខ្សែក្រវ៉ាត់កូជុលក្នុងវគ្គផ្ដាច់ព្រាត់ដែលចាញ់បន្ទុកវ៉ាន់វឿនតែក្រោយៗមកទៀតកូនសិស្សរបស់លោកគ្រូបើសំខាន់រងនេះក៏បានប្រកួតសងសឹកទៅលើវ៉ាន់វឿនវិញភ្លាមៗដោយពីប្រកួតចប់ៗគ្នាឈ្នះទាំងពីរលើកតែម្ដងដែលលើកចុងក្រោយនៅសង្វៀន CBF បើសង្ឃឹមបានទាត់កាត់ចានធ្វើឲ្យវ៉ាន់វឿនសន្លប់ធំក្នុងទឹកទី 4 ជាមួយគ្នានេះក្រោយពីទទួលដំណឹងថាត្រូវជួបវ៉ាន់វឿនក្នុងការប្រកួតដណ្ដើមប្រាក់លាននៅចុងសប្ដាហ៍នេះបើសង្ឃឹមនៅតែមានចំណឿចិត្តដដែលទោះបីរូគេទៅតែប្រកួតបានប្រាក់លានពីសង្វៀនថោនក៏ពិតមែនចំណែកវ៉ាន់វឿនវិញក្រោយពេលដឹងថារូគេត្រូវជួបសង្ឃឹមនៅចុងសប្ដាហ៍នេះរូគេក៏បានត្រៀមខ្លួនរួចរាល់ផងដែរក្នុងជំនួបសងសឹកដ៏ជក់ចិត្តមួយនេះ ឃើញថាក្នុងអំឡុងវិបត្តិជំងឺឆ្លងបើគូវីដ-19 ធ្វើឲ្យកីឡាករបរទេសជាពិសេសដូចជាកីឡាករមកពីថៃមិនអាចធ្វើការប្រកួតជាមួយអ្នកលេងគុនខ្មែរបានតួយ៉ាងដូចជាជំនួបរវាងកីឡាករបឺតសង្ឃឹមជាមួយនឹងវ៉ាន់វឿនគឺជាជំនួបបាទសងសឹកលើកទី4ហើយបើមិនមានអ្វីប្រែប្រួលក្នុងការដណ្ដើមប្រាក់លានក្នុងកម្មវិធីអ្នកតស៊ូគុនខ្មែរកូជុលនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះអញ្ចឹងចាំមើលថាតើ វ៉ាន់វឿននឹងបើសង្ឃឹមចំណុចលើកទី4តើណាជាអ្នករកបានជ័យជំនះហើយនឹងខ្លាយជាម្ចាស់ប្រាក់លាននៃកម្មវិធីអ្នកតស៊ូគុនខ្មែរពីជាកូជុលនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះខ្ញុំបាទសូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរដែលនិយាយតាក់ទងជាមួយនឹងជំនួបរវាងកីឡាករបឺតសង្ឃឹមនិងកីឡាករវ៉ាន់វឿនត្រឹមតែប៉ុណ្ណេះនឹងជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗមុនគេពី Channel SokhengReader ខ្ញុំបាទសូមអរគុណសូមជម្រាបលា